គាត់គួរណាតែទទួលបាននៅឱកាសនៅក្នុងការបន្តការសិក្សានៅសាកលទៀតអីចឹងហើយចឹងទៅអត់ចង់ឲ្យគាត់ឆាប់រៀបការមុន18ឆ្នាំធ្លាប់បងនិយាយទៅគឺធ្លាប់បានឮព្រោះមិត្តភ័ក្ដិខ្ញុំកាលពីទី9គឺគេឈប់រៀនគេរៀបការហើយនៅពេលដែលខ្ញុំឮតាក់ទងជាមួយនឹងការរៀបការវ័យក្មេងគិតថាភាគច្រើនគិតថាពួកគាត់រៀបការដោយសារតប៉ាម៉ាក់គាត់បង្ខំភាគច្រើនខ្ញុំនឹកឃើញពីគុណវិបត្តិច្រើនជាងបងក្មេងស្រីដែលគាត់នៅតាមជនបទគិតអំពីឪពុកម្ដាយដែលថាគាត់រៀបចំការរៀបការសម្រាប់កូនគាត់ពេលក្មេងៗអញ្ចឹងជាក់ស្ដែងដូចមិត្តភ័ក្ដិខ្ញុំអញ្ចឹងដែលគាត់ឈប់រៀនហ្នឹងគឺជាភាពគាត់ខ្វះខាតដូច្នេះហើយតម្រូវគាត់ឈប់រៀនអញ្ចឹងកាលណាគាត់ឈប់រៀនគឺគាត់ចាប់ដើមរកការងារធ្វើពេលរកការងារធ្វើហើយគឺហ្នឹងហើយអាចនឹងមានទុរការទំនាក់ទំនងស្នេហានៅកន្លែងការងារឬក៏អីផ្សេងយ៉ាងតិចភាពជាយុវវ័យបងដោយសារធម្មតាយើងនៅក្មេងយើងមានការពេញចិត្តលើគ្នាអីចឹងឬក៏ពេលខ្លះទៅយើងមានភាពជ្រុលជ្រោះដោយអត់ដឹងខ្លួនអីចឹងហ៎បងតាក់ទងនឹង education តាក់ទងនឹងការអប់រំភាគច្រើនគិតថាពួកគាត់រៀបការដោយសារតប៉ាម៉ាក់គាត់បង្ខំឬមួយក៏អាចនឹងដោយសារគាត់មានជំរឿនៅក្នុងសង្គមខ្មែរយើងអាចមានច្រើនរបៀបចាស់គាត់គូបកងឲ្យជួនកាលតាំងពីកូននៅអត់តន់កើតក៏មានដែរចឹងចា៎ខ្ញុំគិតថាការរៀបការវ័យក្មេងហ្នឹងប៉ះពាល់រៀងច្រើនដែរចំពោះកុមារជាពិសេសស្ត្រីយើងហ្មងបងទី1ស្ត្រីធម្មតាយើងត្រូវពេលយើងរៀបការអញ្ចឹងយើងអាចយើងពោះទាំងវ័យក្មេងអញ្ចឹងណាបងអញ្ចឹងយើងអាចទៅធ្វើដូចជាការងារឬក៏អាចទៅរៀនបន្តបានអីចឹងឯងគាត់កើតកូនមកដោយថាកូនហ្នឹងក៏អត់សូវមានសុខភាពល្អឯហ្មងដែរដោយសារតែគាត់អត់ទាន់មានចំណេះដឹងយល់ដឹងច្បាស់អំពីការមើលថែកូនមើលថែមួយទៀតហ្នឹងគឺដោយសារគាត់វ័យក្មេងពេកអញ្ចឹងអាសុខភាពរបស់គាត់ហ្នឹងទ្រទ្រង់អត់សូវបានល្អអត់សូវបានអីអញ្ចឹងខ្ញុំគិតថាបើសិនជាមានយុទ្ធនាការឬមកក៏ campaign នៃនិយាយពីបញ្ហាហ្នឹងឲ្យច្រើនអញ្ចឹងទៅនៅពេលដែលជាពិសេសកុមារឬមកកុមារីឬអ្នកដែលមានអាយុវ័យក្មេងតាមស្រុកតាមអីខ្ញុំក៏យល់ដឹងអញ្ចឹងនឹងកាត់បន្ថយហើយយើងអាចជំរុញកម្រិតវប្បធម៌អប់រំគាត់ហ្នឹងហើយជំរុញឲ្យគាត់រៀនសូត្របានខ្ពង់ខ្ពស់សម្រាប់ខ្ញុំអត់គ្រប់គ្រងការរៀបការវ័យក្មេងសម្រាប់ខ្ញុំផ្ទាល់ហ្មងខ្ញុំអត់សូវគ្រប់គ្រងទៅលើការរៀបការវ័យក្មេងទេបងដោយសារតែវាប្រឈមនឹងគុណវិបត្តិច្រើនជាងគុណសម្បត្តិដោយសារគិតថាមនុស្សយើងម្នាក់គឺគួរតែអាចទទួលបានជាពិសេសហ្នឹងក្មេងស្រីគឺគួរតែអាចទទួលបាននៅលទ្ធភាពក្នុងការសិក្សារៀនសូត្រឲ្យបានគ្រប់គ្រាន់សិនពីវិទ្យាល័យហ្នឹងគាត់គួរណាតែទទួលបាននៅឱកាសនៅក្នុងការបន្តការសិក្សានៅសាកលទៀតអីចឹងហើយចឹងទៅអត់ចង់ឲ្យគាត់ឆាប់រៀបការមុន18ឆ្នាំ